អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ាស្ងាត់ស្ងាត់រេស៊ូសាណាបណ្ដើកូនប្រុសទី2លោកប្រៀបសវត្តទៅសួនសัตว์រហូតមានការលើកឡើងបែបនេះថាចាចង់ដឹងថាតើមានការលើកឡើងបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា បងប្អូនបានដឹងរួចមកហើយតារាចម្រៀងរ៉េស៊ូសាណាដែលជាឌិតបៃខានារីនៅក្នុងកម្មវិធីលំដាប់ឋានៈពិភពលោកThe Voice Cambodia ដល់កាលទី2ដែលច្រៀងបទភាសាអង់គ្លេសបានយ៉ាងល្អហើយក្រោយមកក៏វិវត្តខ្លួនច្រៀងបទខ្មែរបានយ៉ាងពិរោះផងដែរ បច្ចុប្បន្នរ៉េស៊ូសាណាកំពុងឈរជើងនៅផលិតកម្មរស្មីហុងមាសនិងជាដៃគូដ៏ស័ក្តិសមជាមួយនឹងលោកសវ័តមុនីអ្នកដែលជាកូនប្រុសទី2របស់កម្ពុជាតារាចម្រៀងលោកប្រៀបសវណ្ណកន្លងមកពួកគេបានចេញបទចម្រៀងនិងសម្ដែងជាមួយគ្នាបានយ៉ាងល្អក្នុង MV បទ អ៊ីវវ័យសុំខុសមួយយំចំពោះបទសង្ស័យសម្ដែងជាមួយគ្នាក៏ទទួលបានការគាំទ្រច្រើនផងដែរ ក្រៅពីការសម្ដែងជាមួយគ្នាហើយនោះថ្មីៗនេះតារាចម្រៀងរ៉េស៊ូសាណាថែមទាំងបណ្ដើកូនប្រុសទី2របស់តារាចម្រៀងលោកប្រៀបសវត្តជាមួយនឹងមិត្តភក្តិដទៃទៀតទៅសួនសัตว์សាហ្វារីយ៉ាងរីករាយហើយត្រូវបានអ្នកគាំទ្រមើលឃើញថាពួកគេពិតជាស័ក្តិសមគ្នាណាស់ តាមរយៈរូបភាពជាច្រើនបង្ហាញឲ្យឃើញថាពួកគេដើរលេងយ៉ាងសប្បាយរីករាយហាក់បីដូចជាគូស្នេហ៍មួយគូអញ្ចឹងប៉ុន្តែមិនមែនទៅតែពីអ្នកនោះទេគឺមានមិត្តភក្តិជាច្រើនទៀតបានទៅចូលរួមចាតារាមួយគូនេះត្រូវបានមហាជនផ្គូផ្គងមែនទែនថាពិតជាស័ក្តិសមគ្នារូបសម្ផស្សក៏ស្អាតសំឡេងក៏ពិរោះដូចគ្នាទៀតគឺស័ក្តិសមឥតខ្ចោះតែម្ដង ជាពិសេសនោះពេលដែលបានឃើញរូបភាពដើរលេងជាមួយគ្នាបែបនេះទៀតកាន់តែធ្វើឲ្យមហាជនពេញចិត្តខ្លាំងតើប្រិមិត្តវិញយល់យ៉ាងណាដែរចំពោះតារាមួយគូនេះចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា